ូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិយោតាមប្រភពពីភ្នាក់ងារស៊ើបការណ៍សម្ងាត់បានដឹងថាខ្មាន់កំភ្លើងជាឃាតករលួចធ្វើឃាតលោក5ដែលគេស្គាល់ថាជា Thomas Krug នោះបានតាក់ទងរកទិញអាវុធលើសពី10ដងចាប់តាំងពីមួយឆ្នាំមុនដោយប្រើឈ្មោះคล้ายๆនិងព្យាយាមបិទបាំងសកម្មភាពរបស់ខ្លួនលើប្រព័ន្ធអ៊ីនធឺណិតប្រភពដដាលនេះបានប្រាប់នយោបាយព័ត៌មាន The Po ថានៅក្នុងនីតិកាលរដូវឆ្នាំមុនខ្មាន់កំភ្លើងគ្រូកអាយុ20ឆ្នាំបានចាប់ផ្ដើមរៀបចំគម្រោងទិញកំភ្លើងជាច្រើនដងពីហាងលក់កំភ្លើងមួយកន្លែងតាមអ៊ីនធឺណិតដោយប្រើឈ្មោះคล้ายๆប្រភពបានបន្តថាគ្រូកបានលាក់បាំងសកម្មភាពរបស់ខ្លួនតាមអនឡាញដែលជាការរៀបចំផែនការយ៉ាងល្អិតល្អន់នៅមុនពេលលោកត្រាំបើកយុទ្ធនាការខុសណាគេមិនបានដឹងភ្លាមៗអំពីការទិញអាវុធពុតប្រកាសនោះទេបើទោះបីជាច្បាប់សហព័ន្ធតម្រូវឲ្យមានការត្រួតពិនិត្យអត្តសញ្ញាណប័ណ្ណនៅមុនពេលទិញកាំភ្លើងនៅក្នុងករណីភៀកច្រានក៏ដោយនៅក្នុងឆមាសទី1នៃឆ្នាំ2024ខ្មានកាំភ្លើងក៏បានទិញសារធាតុគីមីមុនចំនួន6ប្រភេទសម្រាប់ប្រើប្រាស់នៅក្នុងការផលិតគ្រឿងផ្ទុះសំខាន់ៗក្រោយមកក៏ត្រូវបានគេរកឃើញនៅក្នុងផ្ទះប្រភពបាននិយាយថាការទិញទាំងនេះក៏ត្រូវបានធ្វើឡើងក្រោមឈ្មោះคล้ายๆផងដែរខណៈពេលដែលខ្មានកំភ្លើងទិញបានកំភ្លើងនិងឧបករណ៍មួយចំនួនដោយសម្ងាត់រួចរាល់ហើយនោះគ្រូកបានស្រាវជ្រាវរកមនុស្សដែលមានគេឈ្មោះល្បីល្បាញរួមទាំងអ្នកនយោបាយកម្ពុជាកម្ពុជារបស់អាមេរិកនិងស្ដេចចក្រភពអង់គ្លេសហើយបានកំណត់អ្នកទាំងនោះជាគោលដៅរបស់ខ្លួនបន្ទាប់មកគ្រូកបានស្វែងរកតាមអ៊ីនធឺណិតអំពីព័ត៌មានលួចធ្វើឃាតខេណេឌីរួមទាំងរយៈចម្ងាយដែលលី ហាវេ អូស្វ័លបានលាក់ខ្លួនលបបាញ់សម្លាប់ប្រធានាធិបតីនៅក្នុងឆ្នាំ1963គ្រូកក៏បានស្រាវជ្រាវរកព័ត៌មានអំពីការលបប្រហារដ៏ធំនៅរោងចក្រធម្មពលមួយព្រមទាំងព្រឹត្តិការណ៍ប៉ុនប៉ងធ្វើឃាតនាយករដ្ឋមន្ត្រីស្លូវ៉ាគីរ៉ូបឺតហ្វីកូប្រភពបាននិយាយថាយោងតាមការស៊ើបអង្កេតបានបង្ហាញថាគ្រូគឺជាមនុស្សឆ្លាតវៃខ្លាំងណាស់នៅមួយថ្ងៃមុនពេលបើកការវាយប្រហារខ្មាន់កំភ្លើងគ្រូបានទៅមើលទីតាំងសម្រាប់លាក់ខ្លួនដើម្បីអនុវត្តឲ្យបានស្ទាត់ជំនាញនៅក្នុងការលបបាញ់ប្រហារជាមួយនឹងកំភ្លើងប្រភេទ DPMA-DR15 របស់ឪពុកខ្លួនដែលជាប្រភេទ AR15 មានតម្លៃប្រហែល700ដុល្លារវាជាអាវុធដែលគាត់បានប្រើនៅក្នុងការប៉ុនប៉ងធ្វើឃាតនៅក្នុងថ្ងៃនោះគ្រូបានយកកំភ្លើង DR15 លាក់ក្នុងកាបូបស្ពាយនៅពេលដែលជននេះដើរចូលទៅក្នុងបរិវេណ Farm Show នៅ Butler នៃរដ្ឋ PA ប្រភពពីសមត្ថកិច្ចបានសម្គាល់ថាខ្មានកំភ្លើងគ្រូកត្រូវបានភ្នាក់ងារចារកម្មនៅចិត្តអាគារ AGR ចាប់រូបភាពបាននៅម៉ោងប្រហែល 5:56 ល្ងាចគឺត្រឹម15នាទីប៉ុណ្ណោះនៅមុនពេលដែលគ្រូកបើកការបាញ់ប្រហារទៅលើហ្វូងមនុស្សដែលកំពុងប្រមូលផ្ដុំរួមទាំងលោកត្រាំផងដែរអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ